នឹងគឺទេសនារបៀបបច្ឆាវិសាជនីចោតឆ្លើយហើយយើងធ្លាប់បានជួបគ្នានេះបនតក្កណានុពទាននៅផ្ទះអេដមខាងពៅនិងលោកគំទាវតាំងសុធីម្ដងហើយឥឡូវនេះសេចក្តីគោរពជ្រះថ្លារបស់អេដមលោកគំទាវរវាងខ្ញុំគុណាអាត្មាទាំងពីរអង្គនេះក៏លោកជំទាវអេដាមនៅតែឲ្យតម្លៃអរគុណណាស់ដែលបានគោរពឲ្យតម្លៃដល់អាត្មាភាពហើយអាត្មានឹងក៏គោរពកោតក្រែងចំពោះសន្តានទឹកចិត្តដ៏សប្បុរសរបស់អេដាមលោកជំទាវផងដែរដែលខំរងចាំនឹងអញ្ចឹងខ្ញុំគណាសូមដកនាមចាស់ផ្លាស់នាមថ្មីនាមខ្លួនឯងថាជាព្រះមហាធិរៈចំណែកឯលោកម្ចាស់ដែលញាតិញោមស្គាល់ញោមសានពិរេតដែលអាត្មាសាចាក់ម៉ោង9ព្រឹកណាញោមហ្នឹងឯងម៉ោង9ព្រឹកហ្នឹងឮសូសានពិរេតកោកកោកហ្នឹងព្រះអង្គហ្នឹងហើយញោមមើលមុខមើលមុខអញ្ចឹងសោះសំអ្នកប្រាជ្ញណាស្មានណាមុខល្អជាងប្តីឯងដឹងអីមុខអញ្ចឹងឮសូតមត់កោកបាច់បាច់និយាយឬអត់ដកដង្ហើមដឹងអីមកមើលឃើញមុខមុខសានភារេតមាត់ស្រួចដូចបន្ទង់អញ្ចឹងឯណោះតាមពិតទៅមើលចិត្តដូចអាត្មាទៅស្អាតណាញោមមើលទៅភ្នែកទៅឮដូចជា7ពេកហើយមើលទៅច្រមុះឯណាច្រមុះហ្នឹងរៀងដូចខ្លៃដូចជាច្រមុះខ្មែរមិនច្រមុះអាមេរិកកាំងទេហ្នឹងហើយឯមើលពុភៈទៅរៀងញញឹមស្អាតអញ្ចឹងបានជាទីស្រឡាញ់ជ្រះថ្លាកាលខ្ញុំណាធ្វើមហាសលកផតយាយតាចង់ឃើញសានបរិទ្ធខំតាំងតាំងរណាងវាំងនួនដេកោដាក់កណាត់ពីក្រោយយាយយាយហែកកណាត់អស់រលីងចង់ឃើញមុខសានបរិទ្ធឮសូរទៅសំឡេងមិនដាល់ឃើញមុខមកបើកអាវាំងនួនពីក្រោយលោកគង់នឹងហែកខ្ទេចអស់ជ្រូកអសមកអស់លីងតែថាចង់ឃើញមុខសានភិរេតហ្នឹងហើយឥឡូវញោមមើលមុខឲ្យហើយទៅហ្នឹងហើយសានភិរេតហើយព្រះអង្គមាននាមមាននីតិជាព្រះអនុធេរៈទេសនានេះឱកាសពេលនេះមិនជាវែងហើយមិនជាខ្លីសមជាមួយនឹងកាលវេលានិងទឹកចិត្តសទ្ធារបស់អាយដាមលោកជំទាវលោកស្រីសម័យម្ចាស់ទានខ្ញុំគណាមិនបាច់សួរថាយល់ព្រមឬមិនព្រមទេតាំងសេចក្តីដើមនៅសំណួរលើកយកមកចោទជាបញ្ហាអាយាស្មាអវសោអនុទេលោកដ៏មានអាយុមើអំពីរឿងកថានិទាននេះហេតុអ្វីបានជាអស់លោកលោកស្រីពុទ្ធបរិស័ទសប្បុរសជនទាំងអស់គ្នាទូទាំងព្រះជាណាចក្រកម្ពុជានឹងចូលចិត្តស្រឡាញ់និយមគាំទ្រធ្វើបុណ្យកឋិនកឋិនទាននឹងសម្បើមខ្លាំងម្ល៉េះហើយជាពិសេសគឺអាយដាមលោកជំទាវនឹងទៅម្ដងចំណាយលុយចំណាយថវិកានឹងទាំងម៉ឺនទៀតដើម្បីធ្វើកឋិនទាននឹងតើកឋិនទាននឹងមានចំណុចពិសេសអ្វីខ្លះដើម្បីឲ្យពុទ្ធបរិស័ទនឹងបានឃើញថាណែកថានេះវាអស់ចាអញ្ចឹងបានជាគេគ្រប់គ្នាហ៊ានចំណាយប្រាក់លានប្រាក់ម៉ឺនដុល្លារដើម្បីធ្វើកថានិទានដូច្នេះសូមអនុទេវិសាជនី
បានជាគេចូលចិត្តធ្វើបុណ្យកឋិនមកពីបានបុណ្យក្រើនសូមជ្រាបសាធុសាធុអនុទេឆ្លើយយកមកអត់មានអ្នកមោអ្នកអីទេណាអានតែគេល្បីចាប់ដើមសួរឆ្លើយហ្នឹងមកអញ្ចឹងទៅក៏បានដែរបានជាគេចូលចិត្តធ្វើពីព្រោះធ្វើទៅវាបានបុណ្យបានជាចូលចិត្តធ្វើហើយចុះធ្វើបុណ្យដតៃអត់បានទេអីបានជាគេធ្វើដែរអវសោសូមឆ្លើយកណ្ណាអរប្រគុណណាស់អ្នកមោសស្តតេគវៈតោរណៈតោតមាតំពុទ្ធិសៈអ្នកមោសស្តតេគវៈតោរណៈតោតមាតំពុទ្ធិសៈអ្នកមោសស្តតេគវៈតោអរហតោសម្មាសម្ពុទ្ធៈសៈសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបផ្នែកបណ្ណេះដើម្បីកើតតាមចម្រើនជាពរជ័យដែលតករណាប្រគុណជាអង្គម្ចាស់ប្រជាអធិការវត្តប្រភ្នំព្រមទាំងប្រករណាគ្រប់ព្រះអង្គដែលគង់ក្នុងទីនេះមានទាំងប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្តមរូងសំទេវតាថែរក្សាការពារឲ្យសានភ្នោះបួសបានរហូតដល់ចាក់ព្រឹកចាក់ព្រីសាធុឆានជេតបូតឆានពូតលបេះខ្មោចចាញ់ចម្រេះធ្វើមិនត្រូវនៅរក្សាព្រះពុទ្ធសាសនាកុំឲ្យអង្គណាសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នាសាធុកើតកានចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ទីនិស្សរាធិបតីសម័យទៀនប្រធានបុណ្យឯកឧត្តមលោកជំទាវភក្ត្រាប្រក្រមញញឹមប្រប្រៃអង្គុយចាំដោយទឹកចិត្តសោមនស្សគ្មានអអន់ទូទុនសពុនចិត្តឯងតែហើយយាយតាក៏អញ្ចឹងដែរដល់តែឯកឧត្តមលោកជំទាវនៅហើយមានកណាហ៊ានទៅចោលនៅឯទាំងអស់គ្នាហើយអាត្មាក៏នៅគេដែរដែលគេនៅដែរហើយបើដូច្នេះហើយសូមទេវតាជួយថែរក្សាការពារអាយឧត្តមលោកជំទាវញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខចម្រុងចម្រើនឲ្យគេស្រឡាញ់គេជួលចិត្តគេអណិតគេអសោគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័កឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ឲ្យជួបតែអ្នកល្អឲ្យជួបតែសប្បុរសកុំឲ្យមានមាសត្រូវកុំឲ្យមានគេចំណែននិន្ទាឈ្នាននេះចាញ់ចាល់គំនុំគុំគួនបៀតបៀនអ្វីឡើយសារពើជំងឺឈឺបៀតបៀនបៀនបោវាជៀសចេញឲ្យឆ្ងាយពីរូបរាងកាយកុំឲ្យឈឺលហិតលហៃចុកដៃឈឺជើងឈឺក្បាលឈឺក្បូងទៅសៃទៅសូមលោកតាគៀកបោកបងកងពោកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករប៉ង់សែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកុំឲ្យកើតមានតែបានអាយុវែងវែងហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាសាធុកណ្ណានេះនមស្ការជូនពរជ័យតនេះមិនមែនអត់នមស្ការទេប៉ុន្តែប្រគុណម្ចាស់ដាក់ផ្លែគួរភ្លាមឆ្លោយផ្លែឲ្យវាតណាហើយដូច្នេះហើយគួរថាហេតុអីបានជាគេនិយមធ្វើកឋិនថាការធ្វើកឋិនហ្នឹងវាបានបុណ្យច្រើនទៅចុះលោកថាចុះបុណ្យដតីហ្នឹងវាអត់បានបុណ្យទេ
អាដតីក៏គេធ្វើកឋិនក៏គេធ្វើដែរព្រោះអាដូវកឋិនគេធ្វើកឋិនអាដូវភ្ជុំបិណ្ឌគេធ្វើភ្ជុំបិណ្ឌចូលឆ្នាំគេធ្វើចូលឆ្នាំសូមគ្រាបគុណាសាទុសាទុពិតជាល្បីដូចឈ្មោះព្រោះដូចគេថាមែនព្រះធម្មកោវត្តសានធិរេតបបិទ្ធបកណ្ណាជាម្ចាស់គ្រប់ព្រះអង្គអេដាមលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទសាសបរោះទាំងអស់ថ្ងៃនេះធម្មទេសនាពិតជាពិរោះហើយខ្ញុំកូណានឹងសួរជាបន្តអំពីរឿងពាក្យថាកឋិននេះមើលអវសោកឋិនកឋិននឹងជាឈ្មោះរបស់មនុស្សឬក៏ជាឈ្មោះរបស់អវ័យគេប្រែមកមាននៃសេចក្តីយ៉ាងណាសូមវិសាជនាកឋិននឹងជាឈ្មោះរបស់បុណ្យគេហៅបុណ្យនឹងថាបុណ្យកឋិនអញ្ចឹងឈ្មោះរបស់បុណ្យបើយើងគិតមើលពាក្យនឹងជាភាសាមនុស្សមិនមែនភាសាគោហើយក៏មិនមែនភាសាកបីដែរពាក្យថាកឋិនកាលពីសាសនាពុទ្ធកសបៈអ្នកធ្វើមុនគេឈ្មោះគាត់កឋិនហើយដល់គាត់ធ្វើបុណ្យនឹងមុនគេគេហៅគាត់នឹងហៅបុណ្យនឹងតាមឈ្មោះគាត់គេហៅថាបុណ្យកឋិនបុណ្យកឋិននេះទៀនដូចលោកអូមម៉ែតលោកវ៉ុលទែលោកញូតុនអីចឹងគេរកឃើញគេដាក់ឈ្មោះគេចឹងនេះក្នុងសាសនាពុទ្ធកសបៈដែលមាននេះទៀនក្នុងសត្រាព្រះសមណគោដំបរមគ្រូសាសនាយើងនេះនិយាយពីបល័យហ្នឹងវាកថាភិតប្រែថាពលសរសើរព្រោះបុណ្យហ្នឹងវាបានបុណ្យច្រើនទាំងអ្នកធ្វើផងទាំងអ្នកទទួលផងអញ្ចឹងពលសរសើរគឺពុទ្ធត្រង់សរសើរគេប្រែថារស់នៅបានដោយក្រណាមិនមែនអ្នកធ្វើកឋិនឆាប់ស្លាប់ទេគឺវាមិនងាយកើតឡើងបានមិនមែនចេតនឹកឃើញធ្វើខែប្រគុណចែកប្រសាជិះទេប្រទេសណាគ្មានប្រសងធ្វើអត់កើតបើដូច្នេះគេថាដើមឈើដែលកាប់បោះចោះទៅក្នុងដីមិនងាយដោះលូតលាស់ឡើងបានកឋិនវាមិនងាយឲ្យកើតឡើងបានកថាតិកិច្ឆេនជីវៈតៃតិជាកថាណោរុខោសភាវៈនោះឯងហៅថាកឋិនខ្លះទៀតគេប្រែថាឈើស្នឹងសម្រាប់ចងគ្រៀកនៅអានិសង្ឃហ្នឹងក៏មកវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅបញ្ចអានិសង្ឃសេអញ្ញថាកន្តងអតៈថាកថាតិសង្កណ្ហាតិតិជាកថាណាំងសភាវៈចងទុកគ្រៀកទុកនៅអានិសង្ឃទាំង5ប្រការរបស់ភិក្ខុសង្ឃក៏មកខ្ចាត់ខ្ចាយឆ្ងាយបាត់ទៅសភាវៈនោះឯងហៅថាកថាខ្លះគេថាថេរៈថេអ្នកជាកថាណាំងសភាវៈជាប់ខ្ជួនហើយនឹងថាថេហៅថាកថាដល់លក្ខណៈស្ត្រៃវិញដកភៀ11ឯណោះវិញលោកថាអត់ទេពាក្យថាកឋិនសំដៅទៅលើឈើស្ដឹងឈើ4ដើមតែគេវាយសម្រាប់ទាញជីពោទាញកណាត់ឲ្យតឹងដេជីពោកឋិនមួយឆ្នាំម្ដងឯណោះអញ្ចឹងអានោះលែងឈើស្ដឹងទៅឈើស្ដឹងម្ដងដល់លក្ខណៈបរិវារៈលោកថាទេសញ្ញេវធម្មានังសង្ឃោសមៈមេយោនាមកម្មំនាមធយំនៃរតិចញ្ញាអភិលាបោយៈទីទាំងកថាណាំងពាក្យថាកឋិនសំដៅទៅលើធម៌រួមរួមគ្នាវាមានតាំងពីភិក្ខុសង្ឃចូលកាន់ព្រះវស្សាបវារណាហើយមានស្បង់មានស្បៃមានត្រៃជីពោមានអធិដ្ឋានមានទន្ទុកັບជារូបធម៌ខ្លះជានាមធម៌ខ្លះអំពើដែលត្រូវធ្វើឈ្មោះដែលត្រូវហៅទាំងអស់នោះហៅថាកឋិនដាក់មើលទៅដូចអញ្ញាអញ្ញៃម្លេះបរិវារៈលោកថាទេសញ្ញេវធម្មានังសង្ឃោលោកថាយេសុរូបាទីសុសតិកថាណាំងនាមសមាធិនិវិស័យភាវោលោកថាកថាគឺការរួមគ្នា
រវាងរូបធម៌និងនាមធម៌រូបធម៌ស្បង់ស្បែកត្រៃជីពោអានឹងមើលឃើញចាប់ត្រូវបានឯនាមធម៌បល័យលោកសោតមើលមិនឃើញបើអញ្ចឹងនិយមន័យនឹងពាក្យកថានេះវាច្រើនណាស់យើងឲ្យនិយមន័យថ្មីកថានកថានហ្នឹងគឺកម្មវិធីបុណ្យគេហែស្បង់ជីពោយកទៅវាប្រគៀនវិខខសំចាំមសាវត្តណាមួយឲ្យលោកក្រាលក្រងជាកថានសំជ្រាបគណាសាធុសាធុនឹងមេក្រូអនុទេឬទៅក្រៅដែរអត់ទេឬទៅក្នុងនេះទេអត់មានផងមើលមើលសំផ្លែមួយទៀតមកអត់ឮទៅក្រៅទេញោមឮតែក្នុងលើសាលានេះទេអ្នកខាងក្រៅស្ដាប់អត់បានហ្នឹងដាក់ផ្លែមួយទៀតមកបានពីរផ្លែហ៎ដល់ហ៎អត់យកនេះណាអត់ដឹងមកអើលាតាមសំនឹងស្ដាប់ទៅដូចអត់ឮទៅក្រោមឮតែលើសាលាហើយអ្នកខាងក្រោមមិនបានស្ដាប់សាធុសាធុពីរោះណាស់អវសោអនុទេមនាលោកដ៏មានអាយុបានឆ្លើយរៀបរាប់អំពីនិយមន័យនៃពាក្យថាកថាមួយម៉ាត់នេះឃើញថាពុស្ដាហោហាយតបែលួតសម្បើមែនទេហ្នឹងខ្ញុំកូណានឹងចង់សួរបន្តទៅទៀតអំពីកំណើតនៃកថានេះមើលអវសោតើកថានេះវាកើតពីត្រឹមណាមកហើយកើតដោយហេតុណាខ្លះអវសោសូមវិសាចនាកថានេះកើតត្រឹមពីធ្វើមកមានហេតុត្រង់ប្រពុតអនុញ្ញាតគំត្រៀបកូណាសាធុដំតកើតត្រឹមពីធ្វើមកហើយតែដល់មីក្រូស្រែកត្មងខ្ញុំកូណាដឹងថាកើតត្រឹមគេធ្វើហើយបើគេមិនធ្វើវាមិនកើតទេក៏ប៉ុន្តែមានរឿងរ៉ាវយ៉ាងណាខ្លះកាលពីសម័យព្រះបានជាញាតញោមយាយតាជ្រះថ្លានាំគ្នាដឹងហើយស្បងស្បាយត្រៃជីវោយកទៅប្រគេនលោកដោយឃើញសេចក្តីលំបាករបស់ព្រះសង្ឃយ៉ាងណាសូមវិសាចនាកណាអរប្រគុណណាស់កាលពីព្រះអង្គត្រាស់ដឹងឡើងអត់ទាន់មានកថានេះហើយចាប់ផ្ដើមមានត្រឹមគេធ្វើមកពីដំបូងអត់ទាន់មានសោះអត់មានកថាហ្នឹងមិនអត់ឆាប់អី3ដងឆ្នាំណាញោមត្រាស់ហើយ3ដងឆ្នាំអត់ទាន់មានកថាមានភិក្ខុសង្ឃមកក្រុមដែលព្រះអង្គបានពង្រោះនៅក្នុងព្រៃកបាស់ឈ្មោះកបាវណ្ណសកាសੰដកជាកូនចៅរបស់ប្រកោសោទៅសមាទានប្រដងទៅនៅព្រៃបាវ៉ាដែនបាថៃយៈអស់3ដងឆ្នាំហើយនឹករលឹកដល់ព្រះអង្គចង់មកថ្វាយគុំប្រពុតអត់មានឡានឈ្នួលអត់មានឡានក្រុងអត់មានតាក់ស៊ីអីទេដើរថ្មើរជើងដល់ទៅធ្វើដំណើរដើរមកអ្នកខ្លះនិមន្តលោកឆាន់អ្នកខ្លះសង្ឃទានអីចឹងទៅព្រោះអត់មកតាន់ដល់ថ្ងៃចាំវស្សានៅចាំវស្សាកដាលផ្លូវក្បែរក្រុងសាកេតដែលជាទីក្រុងមួយឪពុកនាងវិសាខាអ្នកបកើតឡើងអ្នកជនជាតិឥណ្ឌាថាទីតាំងកន្លែងក្រុងសាកេតនឹងកំណើតហនុមានញោមមកចេញវស្សារួចតដំណើរមកថ្វាយអង្គមព្រះអង្គទៀតហើយក៏បានប្រពុតត្រង់សួរសុខទុក្ខពីរឿងដំណើរផ្លូវមកពិខុសសង្ឃក៏បានប្រាប់ថាការចាំវស្សាប្រព្រឹត្តទៅបានស្រួលទេក៏ប៉ុន្តែដំណើរផ្លូវដែលត្រូវមកនេះគឺវាមានការលំបាកបានព្រះអង្គទ្រង់សម្ដែងប្រាប់ថា
វត្តសង្សារមហាធំធេងនេះវែងជាងផ្លូវទៅទៀតណាញោមដំណើរជីវិតគេយើងម្នាក់ម្នាក់ដែលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់តម្រាំមានរូបរាងមកត្រង់ថ្ងៃនឹងធ្លាប់អស់ហើយយាយខ្លះធ្លាប់ទៅទេវតាខ្លះធ្លាប់ទៅប្រអិនប្រព្រំខ្លះធ្លាប់ទៅនរកប្រែតខ្លះធ្លាប់ទៅនេរឆាតខ្លះមកមនុស្សវិញវល់ទៅវល់មកមិនដឹងពីខាងដើមនោះមកត្រឹមណាទេរហូតដល់តែមនុស្សយើងដែលអង្គុយជុំវិញខ្លួននឹងប្រពុតទ្រង់សំដែងថាបុគ្គលទៅស្វែងរកណាណាដែលថាមិនធ្លាប់ធ្វើជាឪពុកម្ដាយយើងសោះនោះដែលថាមិនធ្លាប់ធ្វើជាបងប្អូនយើងសោះនោះរកគ្មានទេមានន័យថាម៉េចមានន័យថាមនុស្សមកជុំវិញខ្លួននឹងអ្នកណាក៏ធ្លាប់ជាឪពុកយើងជាម្ដាយយើងជាបងយើងជាប្អូនយើងដែរប៉ុន្តែប្រណិជាតិខុសគ្នាដូចយាយនេះយាយយើងម៉ែយើងជាជាតិមុនយាយនោះម៉ែយើងជាតិមុនមួយទៀតយាយឯនោះម៉ែយើងជាតិមុនមួយទៀតហើយយាយឯនេះអនាគតទៅម៉ែក្មេងយើងអញ្ចឹងទៅតាឯនោះឪពុកយើងអញ្ចឹងទៅដូច្នេះមនុស្សនឹងគឺអដាលកើតទៅកើតមកកើតទៅកើតមកវិលវល់នឹងកំណើវែងឆ្ងាយណាស់ពិខុសង្ឃសង្វេកស្ដាប់ធម៌សម្រាប់អរហន្តទាំងអង្គថ្វាយគុំលាព្រះអង្គទៅតាមផ្លូវអាកាសវិញអស់បានប្រពុតព្រះអង្គក៏ត្រង់ពិចារណាមើលថាបើសិនជាតថាគតអនុញ្ញាតកថានេះពីខាងដើមមករួចស្រេចពិខុសង្ឃម្លេះស្រួលលោកបានរួចចាក់ទុកទោសអាបត្តិមួយចំនួនហើយលោកធ្វើដំណើរមកដោយលះបងស្បងស្បែកត្រៃជាពោទុកខ្លះមកតស្បងមួយជាពោមួយស្រួលមិនលំបាកហើយតថានេះក៏ជាប្របីនៃពីប្រពុតបុរាណផងព្រះអង្គក៏ត្រង់អនុញ្ញាតកថាអនុជានាមិភិក្ខវេវស្សាំងវុទ្ធានាំងភិក្ខុនាំងកថានាំងអភរិតំមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃទាំងឡាយដែលបានចាមព្រះវស្សាបវារណារួចហើយអាចទទួលក្រាលក្រងកថាបានចាប់ពីពេលនោះមកគឺវស្សាទី14ក្រោយពីត្រាស់ដឹងមានកថារហូតតរសពថ្ងៃនឹងឯងសូមនិមន្តជ្រាបសាធុសាធុសាធុបបៃណាអវសោព្រះអនុទេដ៏មានប្រាជ្ញាឆ្លៀសវៀងវៃបានលើកឡើងអំពីហេតុការណ៍កំណត់កំណត់កើតនៃកថានិទាននៃឱកាសពេលនេះមិនហើយបងជំទាវវាតាំងដៃពេកហ្នឹងមិនបាច់ស្ពះទេដាក់ដៃទៅក្រោមបាច់ស្ពះទេហ្នឹងហ่าបាច់ស្ពះទេលើកទៅវាតាំងជាមួយដៃអាវហ្នឹងខ្ញុំកូនណាចង់សួរមើលសំណួរទៀតណាមើលអវសោមនាលលោកដ៏មានអាយុព្រះអង្គលោកសំដែងអំពីកថានឹងទ្រង់ពោលសរសើរសរសើរនឹងសម្ដៅទៅលើសរសើរចំណុចណាខ្លះដែលព្រះដ៏មានពភព្រះអង្គលោកទ្រង់ពោលសរសើរណាអវសោសូមនិសច្ចនាសរសើរត្រង់ថាបុណ្យដីវាបានបុណ្យតអ្នកធ្វើរីឯកថានេះបានបុណ្យមកដល់អ្នកទទួលផងអត់វាជាសង្ឃទានស្មោះដោយអត់មានឲ្យប្រសងឬក៏អ្នកណាទៅសុំគេអីទេគឺថាជាចេតនាកម្មកើតមកដោយជ្រះថ្លាលោកខំគោរពបប្រតិបត្តិវិន័យយកព្រះអិទ្ធិកថានឹងមកឯងជាសង្ឃទានស្មោះហើយម្យ៉ាងទៀតព្រះគុណជាអង្គម្ចាស់បុណ្យដតីមានគេទៅសុំអនុញ្ញាតរីឯកថានេះព្រះអង្គអនុញ្ញាតឯងមកដូច្នេះហើយជាទានត្រង់ប្រសង
ជាទៀនត្រត្រង់វិន័យជាទៀនត្រត្រង់សាសនាជាទៀនកើតកើតចម្រើនបុណ្យទាំងសងខាងនឹងចេះបានប៉ុណ្ណេះផ្លែបានប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចោះខុសលោកចេញឆ្លោយឡើងវិញត្រាច់លើអ្នកសួរសុំគ្រាប៉ុណ្ណាសាធុសាធុណាត្រឹមត្រូវយកជាផ្លូវការតាមពុទ្ធដីកាក្បួនច្បាប់ពីបុរាណព្រះអង្គសម្ដែងទុកមកនៅក្នុងបៃដកទាំង3ហើយខ្ញុំមកដែរនឹងមិនបន្ថែមបន្ថយអីឲ្យលើសពេលវេលានឹងទេខ្ញុំមកដែរនឹងសួរអំពីផលប្រយោជន៍នៃអានិសង្ឃកថាឬក៏ប្រយោជន៍នៃកថាបន្តិចតើកថាដែលឯកឧត្តមលោកជំទាវសັບបរោះប្រុសស្រីញោមញាតិទាំងអស់គ្នាបានខំប្រឹងប្រម៉ែប្រមូលថវិកាទិញនៅស្បង់ស្បាយត្រៃជីវអមត្រយជាមួយនឹងបច្ច័យអមយ៉ាងច្រើនសន្ធឹកសន្ធាប់នឹងទៀតតើកថានឹងធ្វើមកបានប្រយោជន៍ទៅចំពោះសង្ឃឬក៏បានផលប្រយោជន៍ដល់សង្គមរបស់ខ្មែរយើងនឹងដែរឬក៏យ៉ាងណាសូមអវសោវិសាជនាទី1បានប្រយោជន៍ចំពោះភិក្ខុសង្ឃលើកទឹកចិត្តភិក្ខុសង្ឃដើម្បីជួយថែរក្សាការពារមានភាពអ្នកបួសលើកកម្លាំងចិត្តព្រះអង្គឲ្យព្រះអង្គបានទទួលរង្វាន់ការប្រាក់ដែលខំគោរពបប្រតិបត្តិខំរៀនសូត្រមិនតែប៉ុណ្ណោះសម្រួលទោសសម្រួលអបាទលោកកំឲ្យត្រូវទោសច្រើនពេកទី2អនុគ្រោះដល់ព្រះវិន័យធ្វើឲ្យព្រះវិន័យនឹងគេនៅតែរៀនពីព្រោះកថាបើមិនចេះវិន័យទេមិនអាចធ្វើការបដូចនោះត្រូវតែរៀនវិន័យហើយត្រូវតែបប្រតិបត្តិបើមិនបប្រតិបត្តិវិន័យមិនបានចាំព្រះវស្សាក៏មិនអាចទទួលកថាបានដែរទី3អនុគ្រោះដល់សាសនាសាសនារស់រៀនមានជីវិតនៅបានអាស្រ័យបរិស័ទទាំង4នឹងឯងសាមគ្គីសហការគ្នាកថានេះគឺជាទានមួយដែលធ្វើឲ្យមនុស្សសាមគ្គីគ្នាទាំងប្រហោះទាំងព្រះភិក្ខុសង្ឃទាំងអ្នកមានទាំងអ្នកប្រទាំងឯកឧត្តមលោកជំទាវទាំងពជារាជទាំងអាចារ្យគណៈកម្មការមិនប្រកាន់វណ្ណៈរូបរួមគ្នាត្រត្រង់ហើយបានកសាងសមត្ថភាពសម្រាប់សាសនាដូចជាកតសាលាព្រះវិហារជាដើមមួយទៀតអនុគ្រោះដល់សង្គមជាតិឬអនុគ្រោះដល់សហគមន៍មានការកសាងផ្លូវថ្នល់សាលារៀនស្ពានមន្ទីរពេទ្យដែលជាថវិកាកើតឡើងដោយការសាមគ្គីគ្នាដ៏ធំធេងកើតពីអង្គកថាទាននេះដឹកនាំមនុស្សឲ្យមានការចែករំលែកគ្នាដឹកនាំមនុស្សឲ្យចេះស្ដាប់ធម៌គោរពឲ្យលំទោនខំប្រតិបត្តិល្អជាមនុស្សល្អនៅក្នុងសង្គមផងដែរមួយទៀតអនុគ្រោះឲ្យពុទ្ធបរិស័ទបានបំពេញបុណ្យកុសលយ៉ាងច្រើនបង្កើនការសប្បាយក្នុងឆាកជីវិតយើងផងរស់រៀនមានជីវិតនៅអាហារយើងមិនមែនមានត្រឹមតែបាយឬសឡប៉ុណ្ណេះទេរកអាហារផ្លូវចិត្តអាហារផ្លូវអារម្មណ៍ឲ្យសប្បាយផងរស់នៅដោយសប្បាយសប្បាយមាន2យ៉ាងសប្បាយមួយសប្បាយខ្លាញ់ຕົកសប្បាយដោយប្រការផ្សេងផ្សេងសប្បាយជាប្រយោជន៍នាំឲ្យការຕົកប៉ុន្តែសប្បាយធ្វើបុណ្យនេះសប្បាយខ្លាញ់ជាសុខសប្បាយហើយបានផលទៅជាសុខអាមួយសប្បាយហើយបានផលទៅជាຕົកទៀតបានបុណ្យកុសលត្រួតត្រងខ្លួនយើងអានិសងខ្លួនយើងផងអតិកុសលដល់មេត្តាបៃតានោះផងទៀតនិយាយផ្នែកខាងសាសនាផ្នែកខាងសង្គមជាតិរួចហើយប៉ុន្តែផ្នែកខាងសាសនានឹងជំនឿសពកថាណទានជាទានកដោគ្រប់បន់ទាំងអស់អ្នកណាធ្វើកថាកដោបានគ្រប់បន់កូនខ្លះត
ពេញស្បង់ស្បែកត្រៃជាពរជូនមេត្តាបិតាអានឹងគេហៅថាតតិយោកូនខ្លះមានលមកមោតោសិក្នុងឡង់វិតាសាវ៉ាសុយសិទីកាមរិលិចស៊ីយិនជំនិចដឹកយេដឹកតាដឹកមេត្តាបិតាទៅហែកឋិនទៅបុណ្យកឋិនអានឹងហៅថាតតិយោឲ្យសេចក្តីសុខឲ្យយានឈ្មោះថាឲ្យសេចក្តីសុខទៀតនិមន្តប្រសងចម្រើនព្រះបរិត្តឲ្យមេត្តាបិតាទទួលសិលទទួលសរណគុណចម្រើនព្រះបរិត្តទៀតនឹងហើយគឺចម្រើនបច្ចុប្បន្នឲ្យមេត្តាបិតាអញ្ចឹងមានចម្រើនបច្ចុប្បន្នក្នុងកថាសំពុតស្បងស្បាយត្រៃជាពរជាចៃវរៈបច្ច័យជាហੰបណ្ណបាតជាបណ្ណបាតតបច្ច័យប្រាក់អងត្រៃសកតត្រៃយកទៅកសាងជាសេនាសនៈបច្ច័យកទៀលខ្នើយគួយមុំគ្រឿងបរិការមួយចំនួនជាសេនាសនៈបច្ច័យគ្រឿងភេសជ្ជៈគ្រឿងថ្នាំជាគិលានភេសជ្ជៈបច្ច័យដូច្នេះបច្ច័យ4ប្របណ្ណានៃនៅក្នុងកថាទីអត់ប្រាក់អងត្រៃសកតត្រៃយកទៅកសាងសមិទ្ធិវាមានវិសាលភាពធំគ្រប់ដណ្ដប់លើបុណ្យផ្កាមហាសាមគ្គីទៀតបើអញ្ចឹងវាមានបុណ្យផ្កាមហាសាមគ្គីហ្នឹងនៅក្នុងហ្នឹងទៀតវាលើបុណ្យផ្កានោះទៀតផងសាមគ្គីធំណាស់ដល់ទវេកថានរួចស្រេចអាចារ្យនាំគ្នាយ៉ាងកិញអិមនីយាទេវតាទេវាកនធ្វានិវេតយងអតិកសលផលបំណៃបានដល់មេត្តាបៃតាដូនតាមកកងចិត្តចែសោហេតាអ៊ីពេទៅកងតោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាប់1000ជាប់1000តម្រូនតាទុញទួនតាលេយានីនាំគ្នាមកទទួលនោះអានឹងគេហៅថាបំពះពេណានុពទានមួយទៀតនៅក្នុងកថាបើដូច្នេះធ្វើតែកថាមួយនោះមកដោគ្រប់តបំទាំងអស់នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាបគណាសាធុសាធុដល់ឡាមេក្រូអនុខេលឺថាមេក្រូកណាដូចជាលេងលឺវិញចា៎នឹងមកសំណួរទៀតចប់ហ่ะឥឡូវនេះបានស្ដាប់ពីរឿងប្រយោជន៍របស់កថាហ្នឹងច្រើនណាស់ណែអាយដំលោកជំទាវបានស្ដាប់ហីបានយល់ហីមាញ់មិញនេះគឺថាកថាហ្នឹងមិនមែនបានប្រយោជន៍តែប្រសងទេគឺជួយដល់សហគមន៍ជួយដល់សង្គមជាតិរបស់ខ្មែរយើងក៏លេខមើលកាលពីដើមស្រុកយើងនៅក្ររដ្ឋរបស់យើងនៅក្រគឺបានវត្តបានប្រសងនឹងឯដំលោកជំទាវធ្វើកឋិនមកធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើផ្លូវថ្នល់ជីកស្រះបំរើឲ្យសហគមន៍បំរើឲ្យប្រជាពលរដ្ឋនៅជុំវិញវត្តនឹងទាំងអស់ឯណាអានឹងគឺកើតចេញពីប្រសងនឹងឯងដែលលោកខំពេញលោកខំសិក្សាបដិបត្តិធម៌វិន័យយ៉ាងហើយលោកក៏ជ្រះថ្លាធ្វើកឋិនទាននេះមកបានចំណែកនៃកឋិនទាននេះលោកមិនយកមកដាក់ថងយាមទេលោកយកបច្ច័យនេះទៅកសាងផ្លូវថ្នល់មើលវត្តពុភ្នំមើលតាំងពីក្លោងទ្វារមកដល់លិចបេតុងឲ្យស្មើដូចថាសអញ្ចឹងយំអើស្គីស្គីបានហ្នឹងឯងហ្នឹងដោយអំណាចនៃការរួមរងគ្នាឯដំលោកជំទាវលោកមានសទ្ធាណាវត្តពុភ្នំនេះឃើញថាអូអស្ចារ្យណាស់មានផ្លូវតាំងតែពីជាប់ផ្លូវកស៊ូមករហូតមកដល់វត្តហ្នឹងចាក់បេតុងយ៉ាងស្អាតនឹងងាយស្រួលញាតិញោមមកដឹកទឹកមកធ្វើដំណើរមកវត្តអីមិនលំបាកទេញោមជិះទៅស្គីមកក៏ដល់ហើយញោមណោះបាយជិះកង់ដាក់អាបាយជិះម៉ូតូឲ្យអស់សាំងទេនឹងដាក់តែស្គីអល់មកហ្មងនឹងខ្ញុំកណាចង់សួរថាណែអាយដំលោកជំទាវលោកអុកញ៉ាលោកស្រីពុទ្ធបរិស័ទទាយុតិយិកា
ចំណាយថវិកាច្រើនសម្ភារៈច្រើនអញ្ចឹងតើគាត់ធ្វើបុណ្យនឹងហើយបំពេញបុណ្យកុសលច្រើនម្លឹងទៅអនាគតទៅតើគាត់ទៅកន្លែងណាទៅវិញអវសោសូមវិសាចនាពីអារឿងទាំងហ្នឹងមិញខ្ញុំកណាលជាទីដល់ទៅទូប៉អានមើលដល់ទៅណាចុះកណាលសួរទីគុណម្ចាស់បន្តិចមុននឹងឆ្លើយជាទីគុណម្ចាស់សាទនោះផងសក់ស្ាយកថាផងធ្វើបន់ផងដឹកនាំពីផងអនាគតទៅទីគុណតែណាគណាអនាគតនោះគឺចុះពីលើត្រីនេះខ្ញុំកណាតកត់រួចតែពីកត់នឹងនៅកត់ធ្វើការងារពុះនឹងរហូតទៅអនាគតទៅទៅជាខ្មោចលោកត្មងកណាដល់ដឹកគុណម្ចាស់សុគតទៅសិកាទេណាអានឹងអត់ដឹងទេបាច់ពឹងដឹងទេតើពីគុណម្ចាស់សុគតថ្ងៃណាអានឹងរឹតតែអត់ដឹងទៅទៀតហើយដល់មកសួរកណាកណាមិនដឹងណាស់ដូចតែឆ្លែណាឡាយក្រៃលោកដឹងចេះនៅភ្នំពេញក្បែរសំដេចមានសំសួរបន្តិចមុននឹងឆ្លើយសំណួរនឹងសួរពីគុណម្ចាស់ជាបាសនាលេងបន្តិចបន្តួចទេខ្ញុំកណាឃើញពីចងខ្លះក៏កំបាច់ខ្លាំងទៅក៏អាមេក្រូនឹងវាចងពាកវាចឹងហ្នឹងដាក់វាឆ្ងាយទៅដល់ដាក់នៅទីអញ្ញាបើខ្លាំងដល់នេះបាត់ហើយវលីមិនទីមកណាតែនៅទៀតនៅក្បែរតែនឹងអើបណ្ដាមកអត់មានស្មារតីអាស្មារតីសម្រាប់ផ្ទោសំឡេងគេដល់អត់មានស្មារតីលើតែបណ្ដាលើតែបដូលទេអាពាកនេះវាអត់មានស្មារតីជុំវិញវាតែគេលើតែបដូលដូចអានេះគេវាយអីឡោះដល់ប៉ែប៉ែអញ្ចឹងគណាអញ្ចឹងបានមីក្រូវាត្រូវដាក់ស្មារតីឲ្យវាដល់យើងដាក់តែបដូលអានមកខ្ញុំមិនឃើញតែបណ្ដាតែជាងសោហ្នឹងអញ្ចឹងវានៅប្រវាយហ្នឹងរឿងអីវាមិនស្រាយអីចាខ្ញុំកណាឃើញគេចងខ្លោះនេះកន្លែងខ្លះគេធ្វើកឋិនគេចងខ្លោះដាក់តាមមុខរោងប៉ុននឹងដាក់ខ្លោះចងដាក់តាមមុខរោងប៉ុននឹងពីលើត្រៃនឹងឆ្ងល់បន្តិចហេតុអីបានជាគេចងខ្លោះដាក់ពីលើត្រៃសូមនិមន្តថាគណាសាធុបានជាគេចងខ្លោះនៅពីលើត្រៃមកពីគេចង់ឲ្យវាត្រៃនឹងវាស្អាតគណាអរគុណណាស់ចុះកណាឃើញមុខរោងការហេតុអីគេចងចេកមាសចេកប្រាក់ពីមុខរោងការសូមនិមន្តឆ្លើយមកគឺគេចង់ឲ្យរោងការនឹងវាស្អាតកណាតាមពិតទៅខ្ញុំកណាវាគ្មានចង់ដឹងថាអកន័យអីយ៉ាងណាទៅបានជាគេចងនឹងមកពីគេខ្វាច់ខ្យល់អាលុំត្រាស់នឹងអាចេកមាសចេកប្រាក់នឹងយ៉ាងណាហេតុអីបានគេចងមកពីគេខ្វាច់ខ្យល់នឹងអាលុំបានគេចងទោះមួយទៀតចុះដោយសារអាដាមគាត់មានប្រសាសន៍ហើយយើងប្រយ័ត្នប្រយែងពីរឿងគ្រោះថ្នាក់ចរាចរណ៍ក្មេងខ្មាំងអីចង់សួរប្រពន្ធម្ចាស់បន្តិចតើភ្លើងស្តុកមានប្រមាណពណ៌លោកគ្រូនេះមកពីវិញមកសួរអ្នកស្រែតាមពិតគួរអ្នកស្រែសួរអ្នកភ្នំពេញអើគន់នៅភ្នំពេញចេញទៅពីវត្តបទុមមកឃើញលើស្តុកត្មងហើយអាត្មាចេញពីវត្តមកដល់នេះតើមានស្តុកពីណាមួយអានឹងគ្រោះថ្នាក់ខ្លាំងហ្មងគាត់សពទៅទីឡានទៅពេញអត់ដឹងស្តុកគ្រោះថ្នាក់ហ្មង
ព្រោះណាលើកស្តុបគឺមានតែមួយទេព្រះអង្គសូមនិមន្តជ្រាបមានតែមួយទេណាលើកអីទៅលើកស្តុបតែឃើញក្រហមក៏ឲ្យឈប់ហ្មងណាដឹងប៉ណ្ណឹងរួចខ្លួនបើតែកាក់ក្រហមហើយនៅតែទៅប្រយ័ត្នណាណាអរប្រគុណណាប្រគុណជាអង្គម្ចាស់ខ្ញុំកណាបានឮសំណួរប្រគុណម្ចាស់សួរអំបញ្ញមិញហើយពីរឿងអានិសង្ឃផលបុណ្យដែលញោមញាតបានធ្វើឥឡូវនេះគឺជាអ្នកគណៈចុងក្រោយនៃកម្មវិធីរបស់យើងនិយាយពីផលពីអានិសង្ឃនៃជូនដល់ពុទ្ធបរិស័ទញោមញាតពុទ្ធបរិស័ទទាំងឡាយនៅពេលដែលព្រះអង្គអនុញ្ញាតកឋិននេះភ្លាមស្រាប់តែប្រសិទ្ធនតិកោសលធ្វើស្លេបមុនគេពេលនោះភិក្ខុសង្ឃនិងពុទ្ធបរិស័ទក៏លន់មាត់ប្រសិទ្ធនតិកោសលជាស្ដេចក្រុងសាវត្ថីគេលន់មាត់ថាយីស្ដេចនេះប្រកែណាគ្រាន់តែព្រះអង្គអនុញ្ញាតឲ្យផ្លែធ្វើភ្លាមអូអញ្ចឹងឯតើបានជាគេកើតឡើងមកស្ដេចត្មងអាឡើយនេះគេធ្វើមុនយើងទៀតគេឆ្លាតមុនយើងទៀតបើអញ្ចឹងជាតិក្រោយគេស្ដាច់មុនយើងទៀតដែរអាឡៃតឡាអានលោអូនពីមាត់មួយទៅមាត់មួយក៏ជ្រៀតដល់ប្រពុតក៏សំដែងបង្ហាត់ថាមនីភិក្ខុទាំងឡាយទៅថានេះបានអានិសង្ឃច្រើនណាស់កំថាឡើយម្ចាស់កឋិនសូម្បីតែអ្នកជួយចាត់ចែងរៀបចំដឹកនាំគេហ្នឹងក៏បានបុណ្យអានិសង្ឃដែរទូយ៉ាងដូចគ្រូអាចារ្យអញ្ចឹងណាគាត់តែអ្នកដឹកនាំគេនឹងក៏បានបន់អានិសង្ឃដែរតែថាគុតតានៅជាតិជាតិរៈជីវៈកំសត់រោស៊ីចិញ្ចឹមមេដាបៃតាគ្មានលុយគ្មានកាក់ទេតែដឹកនាំប្រដំពីឲ្យធ្វើកឋិនស្រាប់តែបានអានិសង្ឃកើតជាទេវបុត្រកើតជាមនុស្សទេវតារហូតជាតិចុងក្រោយបានត្រាស់ជាប្រពុតនឹងឯងបងសំដែងតែប៉ុណ្ណេះគង់ស្ងៀមដល់លោកគង់ស្ងៀមស្រាប់តែពិខោកសង្ឃតាមសួរទៀតបបិទ្ធព្រះអង្គដោយចម្រើនកាលពីព្រះអង្គកើតជានរៈជីវៈកំសត់រកចិញ្ចឹមមេដាបៃតាដឹកនាំគេធ្វើកឋិនក្នុងកាលនោះតើមានរឿងបែបណាសូមអរិទ្ធិនីព្រះអង្គសំដែងបើដូច្នេះមនីភិក្ខុទាំងឡាយចាំស្ដាប់តថាគតនឹងសំដែងអញ្ចឹងប្រពុតសំដែងហើយញោមញាតស្ដាប់អត់បើស្ដាប់អាត្មាសំដែងដែរឥឡូវលើករឿងនឹងមកនិទានព្រះអង្គថាអតីតេកន្លងរំលងកាំងខាងកំបាំងបាត់ស្ងាត់យូរលងណាស់ទៅហើយនោះក្នុងសាសនាប្រពុតបតមុតរៈត្រាស់ដឹងឡើងក្នុងលោកព្រះអង្គយោងយកកំណើតទៅកើតជានរៈជីវៈកំសត់រោស៊ីចិញ្ចឹមមេដាបៃតាពេលនោះឯងទៅស៊ីឈ្នួលជុលបំរើប្រដំពីរម្នាក់មានទ្រព្យសម្បត្តិដប់កដំពីនោះវ័យកណ្ណចាស់មិត្តភ័ក្ដិខ្លះកណ្ណស្លាប់ទៅបតោពពុរិស័តបានឱកាសបញ្យលលោកនាយជីវិតអត់ទៀងទេឃើញឯមិត្តភ័ក្ដិស្លាប់បតោលោកនាយកណ្ណចាស់ដែរទ្រព្យសម្បត្តិលោកនាយច្រើនណាស់ចាំមើលលោកនាយស្លាប់ទៅទ្រព្យនឹងយកទៅឯណាអើបើឯងថាចេះគិតមិនលោកនាយគិតធ្វើជាប្រយោជន៍ដល់សង្គមមនុស្សខ្លះទៅលោកនាយអើធ្វើមិនធ្វើបំណិលោកនាយបានប្រយោជន៍ដល់គេផងដល់យើងផងអាធិបនហ្នឹងយើងដែរធ្វើផងក៏អញ្ចឹងធ្វើបនខ្លះទៅអញ្ចឹងធ្វើបនអីលោកងាយអាដូវហ្នឹងអាដូវកឋិនធ្វើកឋិនហ្នឹងអញ្ចឹងកឋិនហ្នឹងមិនផងឯងជិះដឹកនាំអញ្ចឹងចាំខ្ញុំជួយចាត់ចែងអាធ្វើកឋិនអញ្ចឹងជួយចាត់ចែងអញធ្វើកឋិនធ្វើកឋិនជួយដឹកនាំគេធ្វើកឋិនព្រោះណាអត់មានលុយសោះបុរាណាចារ្យគេថា
ណានាអានទៅសពោលុយធ្វើបន់កឋិនធ្វើបន់ណានានេះមួយមិនខ្ចីប្រាក់គេទេព្រោះតែម្នាក់ឯងកុំឲ្យគេចូលជាមួយគេថាដល់លកើតឡើងវាមិនសូវសពោញៀនទេស្រួលស្រួលវាក្រទាំងកូនទៅទៀតហើយបើសិនជាអ្នកខ្លះប្រាប់គេនោះប្រាប់ឲ្យច្រើនមែនទេបាច់ចេញលុយខ្លួនឯងទេតែគេមកចូលដូចខ្លួនមកអាហ្នឹងដល់លបានបន់មកសពោញៀនយកតាណាងអស់ប៉ុណ្ណោះសូវមានលុយប្រមាណណាមានទ្រព្យចេញទៅអត់ខ្វះទេញៀនជួយចាយតែមានរឿងគេរត់ចោលអស់អត់មានណាជួយទៀតបើដូច្នេះហើយបានជាគេថាធ្វើចេញលើខ្លួនឯងផងប្រាប់គេផងបានបានអានិសង្ឃឲ្យវាមានទាំងអស់អញ្ចឹងគាត់ប្រាប់មានពួកម៉ាក់4នាក់ទៅប្រាប់សិនម្នាក់នោះជាងកាត់សក់ជាងកោសក់ថាសំឡាញ់អើយគ្នាសុំជំរាបប្រាប់បំកឋិនផងអីនោះលើកដៃសំពះថាអើគ្នាដឹងបំកឋិនបានបំអានិសង្ឃច្រើនណាស់ប៉ុន្តែគ្នាវាអត់មានលុយសោះហើយព្រោះស៊ីកាត់សក់អីគេកោសក់អីគេឥឡូវកាត់អស់ទៅអាសក់របស់ប្រតែបងពីងាយមកកាត់ទៀតអត់លុយទៅត្រប់ខ្មែរយើងនិយាយខ្លះអាត្មាសួរថាម៉េចនិយាយសុខសប្បាយទេនិយាយថាដូចគុណហើយខ្ញុំកាលណាមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាអាត្មាប្រឡាក់ខែបានកោម្ដងបោះមិនចង់តន់ហើយញុំមួយថ្ងៃកាត់មួយថ្ងៃកោបោះតន់ដែរអត់ហើយបើសិនជានិយាយមួយថ្ងៃកាត់មួយថ្ងៃកោនឹងទៅនៅក្បែរជាងកាត់សក់នោះប្រហែលជាសបោលុយហើយដល់អត់មាននិយាយមួយថ្ងៃកាត់មួយថ្ងៃកោនោះគាត់ក៏អត់លុយណាស់ហើយសម្លាញ់ហើយគ្នាគ្មានលុយចូលកឋិនណាឯងទេគាត់នៅសុំអនុមោទនាចំណាយបន់តាមផ្លូវចិត្តផងចូលផ្លូវចិត្តអើអញ្ចឹងក៏បានដែរអរគុណណាស់ទៅប្រាប់អ្នក3នាក់ទៀតជាងធ្វើអទេសមួយព្រាននេសាទមួយអ្នកប្រមាញ់មួយទៅសម្លាញ់ហើយគ្នាជម្រាបប្រាប់កឋិនផងមិនត្រឹមតែគេត្រេកអមិនត្រឹមតែគេចូលគេស្ដីឲ្យមួយឆ្អែតស្អីគេកឋិនស្អីគេរកលុយកាក់មានបានទុកស៊ីចាយសបាយហឺហាទៅធ្វើកឋិនស្អីអញមិនជឿទេស្ដីឲ្យគុំទៅជួធ្វើកឋិនវាគ្មានប៉ុនគ្មានអីសោះអីទេគុំទៅបង្ហាន់លុយគេស្ដីឲ្យមួយឆ្អែតត្រឡប់មកវិញគុំទៅប្រាប់ប៉ុនគេគេមិនចូលឯងគេស្ដីឲ្យទៀតដល់លហែកឋិនយកទៅវេថ្វាយប្រគេនដល់ព្រះភិក្ខុសង្ឃលោករៀបចំក្រាលក្រងរួចស្រេចហើយអនុមោទនាចប់សពគ្រប់ម្ចាស់កឋិនហ្នឹងបែបរៀងគឺតែវាមិនសូវចេះធរអាអីតែទៅចិត្តព្រះសួរមកព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គហ្នឹងម្ចាស់កឋិនណាដឹងបានបនអានិសង្ឃមិនខ្មិចទេព្រះអង្គម្ចាស់កឋិនបានអានិសង្ឃយ៉ាងម៉េចបានប្រពុតបតមុតរៈលោកសំដែងតាយេជានិសកមិច្ឆន្តាតត្វានកថាណិចេរាំងទេពេកទុខាប្រមញ្ចំទុពូស្បាទេវេសុមនុស្សេសុនរកាពីនឹងនិជាយន្តិហើយនៃកុលេនិជាយន្តិដូច្នេះជាដើមយោមានស្ដាប់បានអីអត់ដាប់អត់បានស្ដាប់បានក៏មិនដឹងថាម៉េចលោកថានរុនរៈជនបរោះប្រុសស្រីឯណាប្រាថ្នានៅសេចក្តីសុខហើយឲ្យសម្ពុទ្ធដើម្បីកឋិនបកុលនឹងរមែងបានកើតក្នុងឋានសួគ៌អស់កាលដ៏យូរបានកើតក្នុងឋានចាតំតាវតੰយាមៀដោះសិទ្ធិនឹងមានរតីនឹងសោយសម្បត្តិអស់កាលដ៏យូរគេបាត់ផ្លូវនរោប្រែតទេរេឆានអសុរកាយអបាយ4អត់ឲ្យទៅទេមានន័យថាគេបាត់ទឹកថាកាគេបាត់វីសាមិនឲ្យទៅនរោមិនឲ្យទៅប្រែតទេគេຕົកឲ្យកើតក្នុងឋានសួគ៌អស់កាលដ៏យូរដល់លចោះត្រឡប់មកកើតស្រុកមនុស្សគេបិទតកូលថោទីមិនឲ្យចូលទៀតគេឲ្យចូលតែតកូលទីគឺតកូលស្ដាច់និងតកូលព្រាមមានន័យថាតកូលអ្នកភូមិឬតកូលអ្នកប្រាជ្ញគេបាទតែប៉ុណ្ណឹងបានកើតមកហើយបរិបូរដោយលៀបដោយយុះដោយទ្រពដោយសម្បត្តិទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិជួបនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះរហូតតទៅទ្រពសម្បត្តិ
បោបោហោហៀមមិនខ្វះមិនកលាស់មិនខ្វាក់មិនខ្វងមិនថ្លង់មិនកោមិនវីមិនវោមិនវក់មិនឈួនមិនវង្វេងអីរៀនក៏ឆាប់ចេះឆាប់ចាំចំណាំឆាប់បានមិនត្រឹមតែប៉ុណ្ណោះមនុស្សនេះមិនងាយស្លាប់កដាលអាយុមិនងាយស្លាប់ដោយសារគ្រឿងបហាសត្រាវុធឬក៏ថ្នាំពឹសថ្នាំពោដល់ជីវិតអីទេគឺថាបើអាយុមិនតន់អស់គឺមិនតន់ស្លាប់ចេះតែសក់មានកូនក៏សក់តកូនល្អងាយស្រួលបដៅងាយស្រួលដឹកនាំទ្រព្យសម្បត្តិចោលលួចក៏មិនបានចោលក៏មិនលួចទឹកក៏មិនលិចភ្លើងក៏មិនឆេះណានាគិតកំ plex កំ plaign ណានេះមួយធ្វើអីអត់កាលចេះតែសក់ចេះតែមានគេថែរក្សាមានគេការពាររហូតហើយក៏រត់ទៅទូទានមានបានកើតការមានគង់ជាម្ចាស់នៃទ្រព្យសម្បត្តិដ៏ច្រើនមកញោមឲ្យម្ចាស់កឋិនស្ដាប់ទៅឲ្យរីករាយចិត្តទៅម្ងឯងគ្រប់ទឹកទៅម្ងព្រះកថាម្ដងនេះបានបន់អានិសង្ឃអីក៏ច្រើនយ៉ាងហ្នឹងត្រេកអរណាស់ដូចតែត្រេកអរអញ្ចឹងថ្វាយបង្គំព្រះអង្គចេញមកពពុទ្ធិស័កទៅម្ដងព្រះអង្គហើយខ្ញុំព្រះអង្គគ្មានលុយទេដឹកនាំគេទេនេះបានអានិសង្ឃអ្មេចទេសំបត្តិណាឲ្យអាណាគុតទៅត្រាស់ជាពពុទ្ធមកពពុទ្ធមកជាកថាណាឯងនឹកបានត្រាស់ជាពពុទ្ធមកអង្គទ្រង់ពនាមសមណគោដំក្នុងពេលអាណាគុតហើយជាយកទៅមកទៅមកបានត្រាស់ជាពពុទ្ធយើងនឹងមែននឹងឯងញោមមើលនិយាយពីគេត្រឡប់មកវិញពីរកទទួលទានមានបានកើតកាលមានគុំតិចតិចុំរកស៊ីទៅដល់គេស្លាប់រៀងរៀងខ្លួនអស់ទៅម្ចាស់កឋិនបានទៅកើតជាទេវបុត្រពពុទ្ធិស័កដឹកនាំគេទៅកើតជាទេវបុត្រយាយតាអ្នកចូលរួមហែកឋិនបនកឋិនទៅកើតជាទេវបុត្រទេវធីតាឲ្យព្រួងព្រាតអ្នកខ្លះត្រេកអរអនុមោទនាក្នុងបនគេមកកើតជាមនុស្សរកទទួលទានមានបានមានលៀបមានយុះមានស័ករីឯជាងធ្វើអាទេសដែលមិនជ្រះថ្លានឹងកថានៅស្ដីឲ្យគេស្លាប់ចោលពលៀកដៃឈូដៃស្វានបានទៅកើតជាសត្វខ្លាទៅនៅក្នុងព្រៃឯព្រានប្រមាញ់នោះមិនចូលកថាឲ្យរិះគុណគេទៀតស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកទៅសៀព្រៃក្បែរញោភ្នំឯណោះហើយចំណែកខាងព្រាននេសាទឯណោះស្លាប់ចោលអាមងអាធិបអីប្រដាប្រដាខ្លួនទៅក៏ទៅកើតជាខ្មោចយក្សពីរបីសត្វចាំឡងបលាជាតិនៅក្នុងព្រៃឯណោះដល់ញោមមើលកថាគេកើតជាមនុស្សឲ្យលត់ឯងជើង4កតុយ1ឯលហងឲ្យញោមចង់បានដែរអត់អាជើង4កតុយ1នោះបើគេកើតជាមនុស្សលត់គេឲ្យយើងជើង4កតុយ1សឹកចិត្តតែអត់អត់ទេចឹងបានគេថាបើគេប្រមូលកំឲ្យខានបើគេបានកំឲ្យស្ដាយឱកាសមានតែម្ដងគេប្រមូលឲ្យបន្តិចបន្តួចកំឲ្យខានប្រុសជើង4កតុយ1មានមកដែរបានមានបនអញ្ចឹងមកអត់ទៅខ្វល់រឿងស្ដាប់ធម៌ស្ដាប់អាទេមើលលក្រមទុកឲ្យតែបានឆ្អឹងម្ដងពំទៅគ្រប់គ្រប់ខំគ្នាផ្អើលយាយយាយទៀតវាចឹងនេះយាយពីជាងកាត់សក់ជាងកោសក់ឯនោះវិញស្លាប់មកមកកើតជាមនុស្សក្នុងតកូលពាណិជ្ជករម្នាក់ញោមឲ្យរស់ស៊ីមានអើយមហាសែនមានព្រោះអីគាត់រស់ស៊ីដឹកតំណែងទិញចូលលក់ចាញ់ទិញចូលដឹកតំណែងពីឥណ្ឌាមកលក់នៅភូមាកម្ពុជាថៃកាត់តាមផ្លូវព្រៃពីដើមមិនទាន់មានយន្តហោះព្រោះដំណើរតាមផ្លូវណាក៏ដឹងតែទេវតាថែអាសាការពាររហូតព្រោះទេវតានោះសត្វតំណែងហែកថាជាមួយគ្នាវិជិត្រមុនគេស្គាល់គ្នាគេគេចាត់គេតាមជួយថែអាសារស់ស៊ីមានដាច់គេញោមដល់តែមានជាងគេគេថាបានធ្វើវាខ្ពស់វាត្រូវខ្សោខ្លាំងមនុស្សតែល្បីជាងគេគេច្នៃមនុស្សដែលមានវិជ្ជាប្រៃជាងគេគេច្នៃឥឡូវអ្នកបនតិចទៅព្យាបាទឈ្នេះនេះអ្នកបនច្រើនអានឹងដូចអីដោយបានកាមបច្ច្រះខ្យល់អ្នកអត់កថាទេទៅចង់រស់រឿងគេអ្នកធ្វើកថាដោយបានកាមបច្ច្រះខ្យល់យើងអត់មានបុណ្យកថាផងទៅរស់រឿងគេបីដោជាយើងជេរបច្ចោគេបើគេដាក់ទំនាយគេបើគេទទួលយកបានបើគេមិនទទួលយកវាផ្លាកមកខ្លួនយើងវិញយើងជាងអល់គេម្រាមដៃតែមួយប៉ុន្តែបីជាអល់មកខ្លួនឯង
អញ្ចឹងដល់ទៅពេលគេអ្នកមានបុណ្យកឋិនគេរស៊ីមានបានអាអ្នកចំណាយឈ្នានេះវាចេះតែតាមរោរឿងគេនោះបងអត់បានធ្វើកឋិនចាំមើលវារងទុកលំបាកយ៉ាងណាស្មានិធានឲ្យញោមស្ដាប់ឲ្យសប្បាយអារម្មណ៍បន្តិចទៅចាំនិយាយពីក្នុងនគរនោះវាមានសេដ្ឋីមួយមានកូនកំមស្អាតស្អាតអើយស្អាតដល់តែស្អាតពេកអ្នកណាទៅដណ្ដឹងក៏អត់ឲ្យដែរសេដ្ឋីកូនអ្នកមានអ្នកមានស្អាតស្អាតមួយចំនួនទៅដណ្ដឹងអត់ទាំងអស់ហើយមានសេដ្ឋីខ្លះស្អាតស្អាតយកតែមែនតែស្អាតជាងគ្រូវត្តមរោងទៀតនៅទៅដណ្ដឹងពីមិនឲ្យអីនេះមិនឲ្យនាំឲ្យគាត់នេះមិញនេះគាត់អ្នកជាងកាត់សក់នេះគាត់កើតជាសេដ្ឋីគេរស់ស៊ីមានបានដែរប៉ុន្តែគាត់នឹងអកុសលបន្តិចខ្ញុំមកជាតិមុនមិនដែលមានសល់ម្ដងសោះដល់តែមានទ្រព្យសម្បត្តិច្រើនប៉ុន្តែខ្មៅក៏ញេះដោយអាដេញគុលទៅយើងភ្លើងឆេះមិនទាន់ដល់លុបចឹងខ្ញុំខ្មៅងឹលមកហើយដល់គាត់មានទ្រព្យសម្បត្តិច្រើនឃើញកូនកំមុំនឹងស្អាតពីតដឹងបាត់ហើយសាក់ទៅតដឹងម្ដងពួកកូនទៅថៃស្អាតបាត់ទៅអូខ្មៅគ្នាឃើញឯងខ្ញុំកុំទៅគ្មានមានណាគេឲ្យទេស្អាតប្រហែលអញគេមកឲ្យផងហើយប្រហែលឯងណាគេឲ្យទៅស្អាតមើលគេលោបានមិនបិចំឈ្នះទៅទេស្រាប់តែទៅនិយាយញុំជាមួយគេញុំឲ្យមនុស្សវាធ្លាប់ប្រើផ្លូវចិត្តណានិយាយតាក់តងជាមួយគេគេទន់ភ្លាមព្រមកាលគេប្រាប់បនកថាចេញអាចិត្តនឹងមករយៈទទួលត្រេកអរតាមផ្លូវចិត្តនោះដល់ហើយចឹងវាអានិសង្ឃអាសេវាកម្មខាងចិត្តនឹងប៉កែគាត់ទៅនិយាយភ្លាមគេទន់ឲ្យផ្លែតអាកូនកំមុំនោះវាស្រឡាញ់ផ្លែតខ្មៅសអីមិនគិតទេគេស្រឡាញ់គ្នាគេបាត់ទៅហើយចឹងបានអាត្មាសង្កេតមើលមនុស្សអ្នកខ្លះបើកមុខលបរទទួលទានដាក់ផ្ទះមកជួនឹងរមុខលបដូចគ្នាតែឃើញច្រើនខែតែមុខលបដូចគ្នាប៉ុន្តែផ្ទះពី3នេះគេអត់ចូលទីចូលផ្ទះមួយនេះពេញក្នុងផ្ទះហើយនៅចាំពីខាងក្រៅផ្ទះមកជួទៀតអីអាត្មាចេះឈ្មោះជួផ្ទះនោះចាំដែរផ្ទះនោះចឹងមិនក៏មិនចូលនឹកឃើញទៅបើគិតទៅតាមបនអានឹងសេវាបនរបស់គេនៅខ្លួនមានគេតាក់តងមកអរចឹងយើងវាអត់បន់គេសុំនឹងអាខឹងគេមិនចូលធ្វើមុខកញ្ញើទៀតនឹងហើយគេឡើងចូលក្រោយលោកឡើងដាច់ដំណងនេះញោមអញ្ចឹងបានជាគាត់នឹងទៅតដឹងបានដល់តរៀបការញោមមកនឹងដូចស្អីទៅដូចក្អែកពងពងមួនមួយសមួយខ្មៅចឹងបានចាស់ចាស់បឋមមើលគូគូអត់ដូចកូនតៅវៅមួយសមួយខ្មៅមួយទៀបមួយគូបានគ្នាហើយស្រឡាញ់គ្នាណាស់ថែតងគ្នាល្អោកល្អើនៅលើកំណត់ទ្រព្យសម្បត្តិពួកអាសែភ័យគេអ្នកដែលចំណែនទៅចេញមកទៀតកូនកំឡោះកំឡោះគេហ្នឹងអីអាខ្មៅហ្នឹងគឺខ្លាំងជាងអញស្អីអាខ្មៅហ្នឹងប្រហែលអញស្ដីដឹងបានតែវាចង់លោជាងអញកាត់មុខកាត់មាត់អញមិនអីទេឯងចាំមើលអញធ្វើឲ្យឯងវិនិច្ឆ័យដោយសាសនាដៃយើងគឺជានំគ្នាគេអញ្ចឹងទៅរាល់ល្បិចចំចាយអាហ្នឹងឯងបានវាលោជាងអញហ្នឹងវាធ្លាប់តែអញបើភូមិមកត្រឹកហ្នឹងមានណាខ្លាំងជាងអញដល់តែពេញគេខ្លាំងជាងអញ្ចឹងដូចនៅដេកមនុស្សអសោប្រមូលគ្នាទៅគូរូបគុណអាហ្នឹងឯណាណីយមកប្រមូលគ្នាទៅមកក្រុងទៅទៅបញ្ញុលោកសេដ្ឋីលោកសេដ្ឋីជំរាបប្រសាសសេដ្ឋីធ្វើថាមានការអីទីទៀតគេចាប់ខ្លួនហើយហាបើចុះមានរឿងអីសេដ្ឋីបែកត្រង់ភ័យថាណែកូនប្រសាលោកឯងចោលខ្លងគេនេះអាគាត់នឹងពីដើមក្រលហាមហើយទៅដើរភ្នំទ្រព្យសម្បត្តិគេមានទ្រព្យសម្បត្តិច្រើនឥឡូវលើកូនឲ្យគេណោះគេកំពុងតាមចាប់តតែវាជាការគេរកឃើញគេចាប់ពួកសេដ្ឋីជាប់ពុកមកពូក្នុងសេដ្ឋីលឺអញ្ចឹងភ័យហ្មងឯនោះឃើញតែសេដ្ឋីបែបជឿអញហ្នឹងបោកបានណាលោកសេដ្ឋីខ្ញុំអាណិតលោកសេដ្ឋីខ្ញុំមានល្បិចចង់ជួយបើលោកសេដ្ឋីតាមខ្ញុំទ្រព្យសម្បត្តិរបស់វានៅលើលោកសេដ្ឋីទាំងអស់សេដ្ឋីប្រគល់ឲ្យខ្ញុំចាត់ការវាទៅហើយតែខ្ញុំយកវាទៅព្រៃបាត់ទៅទ្រព្យសម្បត្តិវានៅលើលោកសេដ្ឋីទាំងអស់ល្អទេអឺល្អព្រោះខ្ញុំល្អ
ប្រគល់ឲ្យគេចាត់ការកូនប្រសាខ្លួនឯងគេចាប់យកទៅធ្វើបាបសម្លាប់ចោលនៅព្រៃមហាវ័នគាត់នឹកចាប់បដាយកទៅពួកទេវតាធ្វើកឋិនជាមួយគ្នាពីជាតិមុនគេលបមើលគ្រប់ទិសមកអស់រហើយយកទៅចងប្រអត់បាយក្នុងព្រៃហើយគេត្រឡប់មកវិញសង្ឃឹមថាវាគ្មានទៅនៅស្អីខ្លាមកស៊ីខ្ទេចឥឡូវហើយដល់មកផ្ទះបាត់ពួកទេវតានោះគេចុះមកមិនគេសួរលេងសម្លាញ់គ្នាតាមជួយថែរក្សាឯងទៅរស់ស៊ីឯណាក៏មានបានទ្រព្យសម្បត្តិច្រើនជាងគេហើយឥឡូវហ្នឹងឯងអស់ទ្រព្យអស់សម្បត្តិហើយឯងមកសុំយើងទៀតឬក៏អីហ្នឹងបានបរិណថាសម្លាញ់ហើយខ្ញុំមិនមែនមកសុំទ្រព្យសម្បត្តិឯណាឯងទេគេចាប់ខ្ញុំយកមកសម្លាប់ចោលលើតាបានទេវបុត្រទាំងនោះថាខ្ញុំដឹងហើយពួកនឹងវាតាមឈ្នះនេះអ្នកធ្វើបន់ឥឡូវមិនអីទេចាំខ្ញុំជួយហាបើទេវតាចេញមុខជួយអញ្ចឹងបុរាណហៅទៅទេវតាប្រាមុខណាទេវតានិមិត្តជាសាលាហើយនិមិត្តជាបាយឲ្យបរិសនឹងជ្រកក្នុងសាលានឹងហូបបាយឲ្យឆ្អែតមានកម្លាំងទៅទេវតាបច្ចេកឆ្នាំទឹកមកថ្នាក់សម្លាញ់អាមួយនេះហូបទៅជាជំងឺសពយ៉ាងអាមួយនេះហូបទៅកើតជាកប់តែអាមួយនេះបើហូបទៅនឹងឡើងលៀបឡើងយុះគេស្រឡាញ់ចូលចិត្តច្រើនតែមួយនេះហូបទៅពណ៌សម្បល់ស្អាតងារមកឃើញគាត់នឹងខ្មៅកញ្ញេះបេះអានឹងប៉ាត់នេះអានឯងហូបអានឹងបរិសនឹងហូបមកសន្ធុះស្អាតតែដូរពណ៌សម្បល់ស្អាតឲ្យភ្លឹកញោមឲ្យស្អាតស្អាតយកតែមែនទៅស្អាតជាងគ្រូមហាថែទៀតស្អាតណាស់ដល់តែស្អាតហើយទៅទេវតាប្រាប់ទៀតថាអាមួយនេះហូបទៅកើតជាស្វាណានេះទៅហូបទៅកើតជាស្វាបេះអាស្វានឹងឲ្យនេះអានេះកាន់ទុកកំហូបទុកការពារខ្លួនអាចប្រើការបានពេលណាប្រើការពេលនោះទៅប៉ុន្តែសូមបញ្ជាក់ញោមញាតិឲ្យហើយឆ្នាំនឹងអត់មានលក់តាមប៉ាម៉ាស៊ីទេណាតែលឺអញ្ចឹងទៅដើររត់ទិញតាមប៉ាម៉ាស៊ីអីគ្មានទេមានតែក្នុងរឿងនោះទេមានតែទេវតាទេបានមានទេវតាក្នុងរឿងនោះព្រោះរិទ្ធិរបស់ទេវតាដល់តែអីនេះហូបស្អាតហើយយប់ស្ងាត់បន្តិចទេវតាហោះកាធិបយកមករមងកាធិបបរោះនឹងមកដល់ដាក់កុកនឹងវាមានសិទ្ធិហើយទេវតាទៅវិញអស់បរោះនេះឡើងទៅគោះទ្វារប្រពន្ធប្រពន្ធនោះកំពុងតែដេកទទូលភួយយំថាបើទ្វារប្តីមកវិញហើយឯនោះកំពុងឲ្យយំថាខ្ញុំមិនជឿណែឯងទេណែឯងអាក្រក់ណាស់ណែឯងយកប្តីខ្ញុំទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំទៀតណែឯងជាមនុស្សអាក្រក់ខ្លួនខ្លួនណាស់ខ្ញុំមិនជឿណែឯងទេថាប្តីទេប្តីមកវិញហើយបើទ្វារមើលប្តីតាខ្ញុំមិនជឿទេណែឯងកុំចង់ធ្វើបាបខ្ញុំខ្ញុំមិនចង់ណែកុំមកធ្វើបាបខ្ញុំខ្ញុំមិនជឿណែឯងទេអង្គរចុះអង្គរឡើងប្រកែកចុះប្រកែកឡើងថ្ងៃរះល្មមគ្មានបានចូលបន្ទប់អីនេះមកយកញោមអើយប្រពន្ធណាស់ដល់ថ្ងៃរះមកលោតមើលប្តីមិនប្តីហ៎ណែឯងមិនមែនប្តីទេប្តីខ្ញុំខ្មៅញៀនចឹងណែឯងសរស្គុះចឹងមិនមែនប្តីខ្ញុំទេប្តីថាខ្ញុំប្តីហ៎ប្តីមើលជឿបាទគ្នាមើលបាទគ្នាក្រែកឃើញប្តីមែនអីក៏ស្អាតម្ល៉េះស្អាតណាស់យោមកដល់ឃើញស្អាតពេកចឹងទៅជ្រះថ្លារីករាយផ្អើលមនុស្សមកទៅមកពីមុំមូលខ្នាប់ទឹកខ្នាប់ដីដល់គេមកមូលច្រើនមែនទែនទៅផ្អើលទៅលឺដល់អាអ្នកចាប់គេយកទៅសម្លាប់ចោលពីខ្សត់គ្នានេះអញលឺថាមកវិញអីវើយស្អាតជាងមុនទៀតហ៎វាមិនដែលហ៎ពីកំពុងផ្អើលមើលស្អាតជាងមុនទៀតអញជឿអាបងជឿទៅមើលតោះទៅមើលមកដល់ឈរពីក្រោយខ្នងគេឃើញយីស្អាតដល់2ម៉ែត្រស្អាតហ៎តាសៀតាសៀតាសៀចូលទៅចិត្តលួចសួរមកសម្លាញ់គ្នាចាប់ឯងយកទៅប្រងត់បាយថាឲ្យឯងស្លាប់ហើយឥឡូវឯងត្រឡប់មកវិញមិនក៏ស្អាតជាងមុនបានបរោះនឹងប្រាប់ថាសម្លាញ់អើយយកគ្នាទៅប្រងត់បាយគ្នាវាឃ្លានពេកចេះតែដើរបេះនេះបេះនោះហូបទៅស្រាប់តែវាចំឆ្នាំទឹកអញ្ចឹងទៅឯងធ្វើឲ្យស្អាតចឹងបដោយទៅអូនៅក្នុងព្រៃមានឆ្នាំទឹកអញ្ចឹងផងនេះដាក់ទៅស្អាតមកតាអូអញ្ចឹងណែឯងមានដោយអាឆ្នាំនឹងមកខ្លះអត់បើថានេះមានដោយមិនបន្តិចបន្តួចតែក្រំទៅលឺប៉ុណ្ណឹងស្ទុះមកព្រੂតាដើមព្រះអស់ហើយ
ប្រដំខ្ញុំមួយម៉ាត់ខ្ញុំមួយម៉ាត់លោកសេដ្ឋីជាឪពុកនោះមកគេដែរអុយចាស់ហើយនៅចង់ស្អាតទៀតឯខ្ញុំមួយម៉ាត់ដែរខ្ញុំមួយម៉ាត់ដែរមកប្រដំបានម្ដុំគេដែរញោមអើយហេតុតែចង់ស្អាតគ្មានទុកយូរទេដាក់ក្នុងមាត់ផ្លប់តាពីគ្រូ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 លេបអស់ហាលីងប្រហែលជា4 5នាទីស្រាប់តែក្តៅពោះឆេវឆេវល្មូនលិចល្មូនកាត់ល្មូនលិចល្មូនកាត់ចេញរោមចេញកតុយមុនលោតអើយលវីមពេញនឹងទៅជាស្វាទាំងអស់បានបរោះតួឯកងើបឈរឡើងប្រាប់មហាជនថាមហាជនទាំងអស់គ្នាមើលចុះនេះទេវតាបារាមុខទេតាមឈ្នាននេះតាមបៀតបៀនគេដែលគេមិនទៅធ្វើអីខ្លួនផងគេខំរស់ស៊ីតាមសមាជីវៈឯងមកទៀតមានគេមកពូលពាកចោតបតិចផ្ដាសាមូលប្រកាច់គេហើយយកគេទៅសម្លាប់ចោលដូច្នេះអំពើកម្មនេះទេវតាទ្រាំមិនបានទេវតាបារាមុខឲ្យខ្លាយទៅជាស្វាអស់ហើយបើដូច្នេះអ្នកទាំងអស់គ្នាចាប់ស្វានេះយកទៅបោះចោលក្នុងព្រៃមហាវ័នប្រជាជនថាអត់បំទុកវានាំខុសភូមិស្រុកយើងរបស់គេយកតម្រាប់តាមអាមនុស្សចណែនគេអញ្ចឹងចាប់យកទៅបោះក្នុងព្រៃអស់នៅជាស្វាមាយោទៅឥឡូវយើងសង្កេតមើលមួយរឿងហ្នឹងយើងឃើញថាអានិសង្ឃម្ចាស់កឋិនក៏ឃើញរួចអានិសង្ឃអ្នកដឹកនាំគេក៏ឃើញអានិសង្ឃអ្នកអនុមោទនាគេក៏ឃើញអានិសង្ឃអ្នកដែលមិនជ្រះថ្លាឲ្យរិះគន់គេក៏ឃើញហើយអ្នកតាមឈាននេះតាមចំណែនតាមរិះគន់គេក៏ឃើញដែរហើយផ្ទុយត្រឡប់មកវិញយើងជ្រះថ្លានាំគ្នាធ្វើបុណ្យកឋិនក្នុងថ្ងៃនេះសូម3អ្នកចូលសាកដក1បច្ច័យលុយកាក់ប៉ុណ្ណឹងបានអានិសង្ឃតួយ៉ាងដូចជាតណ្ណបាលអនាគតទៅនឹងរួចចាក់ទុកក្នុងសម័យប្រពុតកាសបៈឯណោះគ្រាន់តែបានចូលសាកដក1លក់ទិញចេះដេសម្ពុតកឋិនក៏បានជាមហាសិទ្ធិព្រះអានន្ទដែលមានពណ៌សម្បល់ស្អាតមានចំណេះចេះដឹងច្រើនក៏មកពីឲ្យទៀនមានសពុតសាកដក់នឹងចេះជាដើមចឹងញោមញាតិអ្នកឲ្យសម្ពុតកឋិនអ្នកធ្វើកឋិនក្នុងថ្ងៃនេះទាំងអាយដំលោកជំទាវទាំងម្ចាស់ទានប្រធានបនទាំងភៀវកតយុសអ្នកហែហោមអមតំណាអ្នកជ្រះថ្លាអនុមោទនាមានយានជំនិះអ្នកជួយចាត់ចែងទាំងអស់សិតសឹងតែបានបនបានអានិសង្ឃច្រើនរៀបរាប់មិនអស់ថ្លាថ្លែងសម្ដែងប៉ុណ្ណេះទៅចុះទុកភារៈប្រទីនដល់ព្រះគ្រូមហាថែដែលតាំងប្រាថ្នាបួសមកជីវិតរររជាតិមិនសឹកដល់ចម្រើនសូមនិមន្តជ្រាបសាធុសាធុគុណាពីរោណាស់លោកម្ចាស់ដ៏មានអាយុខ្ញុំកណាស្ដាប់ទៅស្ទើរតែភ្លេចដកដង្ហើមកណាដោយសារពីរោះជាមួយនឹងអត្តន័យអត្តរោះនៃពធដែលលោកម្ចាស់បានលើកមកលោកម្ចាស់ដែលនៅវត្តប្រភ្នំនេះលោកបានដាក់សំណួរខ្ញុំកណាសួរហើយលោកម្ចាស់ឆ្លើយមិនទាន់ឆានទឹកតិចទៀតឆ្លើយប្រហែល5នាទីទេសួរមួយឆ្លើយមួយសំណួរទី1សួរថាចង់រាក់ឲ្យជីកកណាធ្លាប់ឮតែចង់ជ្រៅឲ្យជីកឥឡូវនេះលោកសួរថាចង់រះឲ្យជីកមានន័យយ៉ាងណាណាចង់រះឲ្យជីកមានន័យថាបើសិនជាចង់ចេះចង់ដឹងឆ្ងល់អីត្រូវបើកសិភោអានរៀនឲ្យច្រើនរះឲ្យចង់រិចឲ្យហាលបើចង់រិចឲ្យហាលមានន័យថាខំប្រឹងធ្វើបុណ្យធ្វើកុសលឲ្យច្រើនដូចឯអាដាមលោកជំទាវអញ្ចឹងណាដើរបំពេញបុណ្យកុសលឲ្យច្រើនគ្រប់ទីគ្រប់កន្លែងទៅទៅឃោសនាបោះឆ្នោតរោសំលេងសិលឹកឆ្នោតនេះណាក៏គេឆ្លាញ់ចូលចិត្តឯងពីព្រោះគេស្គាល់ច្រើនអញ្ចឹងចង់រិះយាហាលចង់ស្រាលឲ្យត្រាំទឹកអំបិលញោមអំបិលឡាចង់ស្រាលយកទៅត្រាំទឹកអូស្រាលហើយអាលេអស់ហើយចង់ទៅមុខឲ្យឈប់ហ្នឹងណាបើចង់ទៅមុខឲ្យឈប់មានន័យថាបើចង់ឲ្យមានអនាគតវែងឆ្ងាយនឹងគឺត្រូវឈប់ធ្វើអំពើអាក្រក់បាបប្រមិតសែកគប់ជាមួយនឹងមិត្តអាក្រក់ដើរលេងយប់ជួញ
ដូរគ្រឿងញៀនប្រព្រឹត្តអំពើពាលាអាវាសាយចោរកម្មលបៃស្រីស្រាអូនបងអីហ្នឹងជាដើមត្រូវតែបញ្ឈប់អាហ្នឹងជីវិតហ្នឹងក៏ត្រូវតែវែងឆ្ងាយទៅមុខទៀតដែរអនាគតហ្នឹងភ្លឺរុងរឿងអាហ្នឹងមួយទៀតអ្នកប្រាជ្ញចុះរំដៅអ្នកខ្លៅឡើងឋានសួគ៌មួយឆ្លើយពីសំនួនឲ្យតិចមើលកណាកណាអ្នកប្រាជ្ញចុះរំដៅអ្នកខ្លៅឡើងឋានសួគ៌នឹងខ្ញុំកណាធ្លាប់ឮគេបកស្រាយ3មួយគេបកស្រាយតាមអាយ៉ៃមួយគេបកស្រាយតាមចិបៃមួយគេបកស្រាយតាមទេសនាវាមានរឿងចេះអ្នកអាយ៉ៃគេថាគេធ្វើដំណើរទៅឋានសួគ៌ដល់អាចារ្យអាចារ្យ4នាក់នោះគេប្រញាប់ទៅឋានសួគ៌ទៅជួបស្រីម្នាក់កំពុងតែឈឺពោះឆ្លងទលេកណ្ដាលផ្លូវអាចារ្យនោះថាហេតើនៅវងវគ្គជាមួយស្រីហ្នឹងគ្មានបានទៅឋានសួគ៌ទេប្រឡែងចោលទៅទុកឲ្យនៅហ្នឹងតែយើងប្រញាប់ខ្លាចគេបិទទ្វារទៅឋានសួគ៌មិនទាន់គេទៅទៅហើយស្រាប់តែអ្នកប្រមឹកសែងកតិនមកដល់ថាទៅឋានសួគ៌គេដែរសែងទៅត្រាប់តែឃើញគេឈឺពោះឆ្លងទលេក៏នឹកថាយីប្រពន្ធគេប្រពន្ធឯងហ្នឹងបើគ្នាមានຕົកឲ្យឯងទៅលពៀនទៅសួរទៅសក់តែម្នាក់ឯងយ៉ាងម៉េចទេតលាក់កតិនចោលជួយគេផងអើគាត់មិនបានទៅឋានសួគ៌ទៅជួយគេទៅប្រណមគ្នាជួយទៅដល់ឡាននំគ្នាជួយទៅត្រាប់តែពួកអាចារ្យនោះប្រញាប់ទៅពេកគេខុសផ្លូវទៅឋានសួគ៌ទៅធ្លាក់ដណ្ដៅអស់ហើយហើយដល់តែអ្នកសែងកតិនស្រីឯណេះបានជួយសង្គ្រោះគេហ្នឹងបានទៅឋានសួគ៌ទៅដល់តែនៅឋានសួគ៌យូរៗទៅចាស់តាមវាអត់មានស្រាប់ផឹកចុះមកវិញមករកកតិនវិញទេអាហ្នឹងគេអាយ៉ៃលេងណាគេថាអ្នកប្រាជ្ញចុះដណ្ដៅហ្នឹងប្រញាប់ទៅពេកទៅធ្លាក់ដណ្ដៅឯអ្នកខ្លៅនេះគេប្រាប់ថាឲ្យធ្វើបន់ធ្វើទៀនធ្វើសិលឯងនៅវាខ្លាចបាបខំជឿគេខំប្រព្រឹត្តល្អអាអ្នកធ្វើតាមក្រោយនេះគេបានឋានសួគ៌អាអ្នកមេចេះដឹកនាំនោះទៅនរកប្រែអស់អាហ្នឹងអាយ៉ៃចេះហើយបើនិយាយពីលោកទេសនាមានលោកគ្រូធម្មមេចាបកស្រាយថាអ្នកប្រាជ្ញធ្លាក់ដណ្ដៅលោកថាដណ្ដៅសម្បទារួចដល់តែអ្នកខ្លៅឡើងឋានសួគ៌ថាអ្នកល្ងង់នឹងត្រូវទៅសួរអ្នកប្រាជ្ញលោកបកស្រាយមិនចេះប៉ុន្តែចំពោះអាត្មាបកស្រាយតាមអសរសាស្ត្រអសរសិលអាត្មាអត់គិតថាអញ្ចឹងទេពីព្រោះឋានសួគ៌សសេសួសដាក់សួរហើយកមានកមានរបាកហើយសួរសំនួរសដាក់សួរនឹងរបើដូច្នេះសួរនេះគឺឋានជាទីតាំងបើទីតាំងអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌អាចមានន័យដូចដងពាក្យហ្នឹងគឺពាក្យគេហៅប្រស្នៀងចំអកស្នៀងចំអកលោកលើអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌មានន័យថាចេះខ្លាំងពេកចេះល្បេះក្បាច់ចេះខ្លាំងពេកទៅដូចគេថាស្គាល់ចិត្តព្រះហើយដល់ស្គាល់ចិត្តព្រះហ៊ានធ្វើអំពើបាបសោះ8យ៉ាងអាហ្នឹងវាចេះខ្លោចទៅវិញមានន័យថាអញ្ចឹងអ្នកប្រាជ្ញធ្លាក់អណ្ដៅនោះវាជាខ្លោចវាជ្រុលទៅវិញចេះខ្លាំងពេកទៅលែងគោរពប្រសងលែងគោរពអាចារ្យដោយចាស់ថាលោកកោយប្រែរៀបប្រែសក្ការៈកូនសោតមិនខ្លាចអ្នកមេបាសក្ដិសោតមិនខ្លាចគ្រូអាចារ្យរីឯភរិយាមិនខ្លាចប្តីកូនខ្លះបានរៀនសូត្រចេះដឹងបន្តិចបន្តួចមើលងាយម៉ែមើលងាយឪមើលងាយអាចារ្យមើលងាយយាយតាសិតតែចាស់កម្រិលហួសសម័យនេះទៅជឿអីអាបុណអាកុសលជឿអីអាធ្វើទានទៅជឿអីចឹងទៅអាងអាឯងចេះបន្តិចបន្តួចទៅសំគាល់ថាឯងនឹងវាចេះខ្លាំងទៅប្រព្រឹត្តអំពើខុសទៅវិញអាហ្នឹងគឺជាចំអកឲ្យអញ្ចឹងបើតាមន័យបោសសិលហើយដល់តែអ្នកខ្លៅឡើងឋានសួគ៌នេះសួគ៌គានេះមានន័យថាគ្នានោះវាស្លូតគ្នានោះវាល្ងង់វាមិនដឹងគេប្រាប់ថាណែឯងកាន់សិលណែឯងកុំលួច
ណែទៀងត្រង់ខំទៅទៀងត្រង់ខំទៅធ្វើល្អពីបំផុតអ្នកដែលធ្វើតាមហ្នឹងមានប្រយោជន៍ច្រើនដូចគេថាណែសំឡងច្រើនគ្រឿងច្រើនឆ្ងាញ់ពិសាកូនច្រើនបាច្រើនល្អរកបានវឹកហាត់បានរៀនសូត្រអីនឹងបាត់នឹងអាចបានទទួលផលប្រយោជន៍ខ្ពង់ខ្ពស់អានេះខ្ញុំកណាបកស្រាយតាមការសិក្សារៀនសូត្រអសរសាលមកទេហើយចំឡោយចង់យកខាងណាក៏យកទៅព្រោះពាក្យនេះមិនមែនជាពាក្យព្រះទេជាពាក្យមនុស្សសាមញ្ញយើងប្រកាសទេសូមជ្រាបគុណាសាធុសាធុយើងអស់ម៉ោងអស់ពេលវេលាប៉ុណ្្នឹងហើយនឹងញាតិញោមបានហើយណាញោមណាមើលអាយដាមលោកជំទាវគាត់ប្រែ3ដងហើយណាហើយមិនងាយរកបានទេអាយដាមលោកជំទាវដែលលោកខំនៅអង្គុយស្ដាប់ណាហ្នឹងមានសទ្ធាស្មើគ្នាមានសិលស្មើគ្នាមានចាក្យស្មើគ្នាមានបញ្ញាស្មើគ្នានឹងងាយទេជួនកាលអាយដាមអង្គុយមិនបានហ្នឹងទៅអង្គុយបានដល់លោកជំទាវលោកជំទាវអង្គុយមិនបានអង្គុយបានដល់អាយដាមទៅនេះស្មើគ្នាទេណាអាយលោកជំទាវតាំងដៃអាវហ្នឹងគឺឲ្យយកត្រៃមកកាត់កាក់ដៃអាវអង្គុយស្ដាប់ធម៌ទៅចប់ហ្នឹងងាយរកបានទេណាមើលសัตว์កណ្ដៀវាពូនដីមើលសัตว์បាក់សៃក្រងសំបុកមើលខ្មុំជាដើមសាងក្ដីសុខជាយាមសម្រុកបានសម្រេចទឹកស្រក់តក់តក់ទម្លុះថ្មរលកតតថ្មសឹកដាច់កាន់ការងារឲ្យត្រូវទឹកដោដាច់ផលល្អសម្រេចព្រោះព្យាយាមណាលោកទីអាយដាមនោះព្យាយាមអង្គុយប្រឹងស្ដាប់ពធទេណាហើយគួរឲ្យសរសើរគួរឲ្យគោរពទៀតដែលអាយដាមនេះបើទៅភោគសនាសិលឹកឆ្នោតឯណាជាប់ពីនឹងណាងាយរកបានទេណាហ្នឹងណាមានគោរពចិត្តណាសូមប្រគេនលោកម្ចាស់និគមវចនៈឲ្យពរទៀតលោកម្ចាស់ប្រកែជូនពរទេណាកណាកណាសុំបនកសលដែលកើតឡើងសុំឧទ្ទិសថ្វាយប្រគេនដល់អតីតចៅអធិការវត្តគ្រប់ចំនួនហើយសុំឧទ្ទិសដល់បព្វការីជនមេត្តាបិតាជីដូនជីតាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខទាំងអស់ជាពិសេសគឺមេត្តាបិតារបស់ឯកឧត្តមលោកជំទាវជីដូនជីតាម្ចាស់ទានប្រធានបនសុំឲ្យទទួលរដ្ឋមនុស្សញ្ញផលកសលផលបនសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាអាយុញាតពុទ្ធបរិស័ទប្រសង់អាចារ្យគណៈកម្មការចំណោះជើងវត្តនេះសុំទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយថែរក្សាការពារឲ្យបានសេចក្តីសុខចម្រុងចម្រើនមានដេជះឈ្នះអស់មារសត្រូវគ្រប់ទិសទីទៅទីកន្លែងណាឲ្យមានអធិនុភាពប្រជាប្រិយភាពកម្ពុជាមានគេចំណានកណិនទាគឺជានេះជាទៀតមានឡើយហើយសុខភាពក៏ល្អកម្ពុជាមានជំងឺឈឺអាពាធទៀតមានទាំងអ្នកជួយហែជួយហោមអ្នកថតរូបអ្នកចង់ភៅចិត្តបលែផ្លែឈើអ្នកចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់ប្រាថ្នាប្រយោជន៍ណាពរណាសូមទេវតាថែរក្សាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការផ្លាស់ផ្លាញសម្ដែងសូមដកតំណែងបច្ចុប្បន្នឯងអីវ៉ាខាងពេកទៅដូចគេថាស្គាល់ចិត្តព្រះហើយដល់ស្គាល់ចិត្តព្រះហ៊ានធ្វើអំពើបាបសពបែបយ៉ាងអានឹងវាចេះខ្លោចទៅវិញមានន័យថាអញ្ចឹងអ្នកប្រាជ្ញធ្លាក់អណ្ដៅនោះវាជាខ្លោចវាជ្រុលទៅវិញចេះខ្លាំងពេកទៅលែងគោរពប្រសំលែងគោរពអាចារ្យដូចចាស់ចាស់ថាលោកកោយប្រែរៀបប្រែសក្ការៈកូនសតមិនខ្លាចអ្នកមេបាសះសតមិនខ្លាចគ្រូអាចារ្យរីឯភរិយាមិនខ្លាចប្តីកូនខ្លះបានរៀនសូត្រចេះដឹងបន្តិចបន្តួចមើលងាយម៉ែមើលងាយឪមើលងាយអាចារ្យមើលងាយយាយតាសឹកតែចាស់កម្រិលហួសសម័យនេះទៅជឿអីអាបនអាកុសលជឿអីអាធ្វើទានទៅជឿអីអញ្ចឹងទៅអាងឯងចេះបន្តិចតួចទៅសម្គាល់ថាឯងនឹងវាចេះខ្លាំងទៅប្រព្រឹត្តអំពើខុសទៅវិញអាហ្នឹងគឺជាចំហឲ្យអញ្ចឹងបើតាមន័យបអសសិល
ហើយដល់តែអ្នកខ្លៅឡើងឋានសួគ៌នេះសួគ៌ានេះមានន័យថាគ្នានៅវាស្លូតគ្នានៅវាល្ងង់វាមិនដឹងគេប្រាប់ថាណែឯងកាន់សិលណែឯងកុំលួចណែឯងទៀងត្រង់ខំទៅទៀងត្រង់ខំទៅធ្វើល្អពីបំផុតអ្នកដែលធ្វើតាមនឹងមានប្រយោជន៍ច្រើនដូចគេថាណែសំឡងច្រើនគ្រឿងច្រើនឆ្ងាញ់ពិសាកូនច្រើនបាច្រើនល្អរបស់បានវឹកហាត់បានរៀនសូត្រអីនឹងបាននឹងអាចបានទទួលផលប្រយោជន៍ខ្ពង់ខ្ពស់អានេះខ្ញុំកណាបកស្រាយតាមការសិក្សារៀនសូត្រអសរសាលមកទេហើយចម្លើយចង់យកខាងណាក៏យកទៅព្រោះពាក្យនេះមិនមែនជាពាក្យព្រះទេជាពាក្យមនុស្សសាមញ្ញយើងប្រកាសទេសូមគ្រាបណាសាធុសាធុយើងអស់ម៉ោងអស់ពេលវេលាប៉ុណ្្នឹងហើយហ្នឹងញាតិញោមបានហើយណាញោមណាមើលអាយដំលោកជំទាវគាត់ប្រែ3ដងហើយណាហើយມັນងាយរស់បានឯអាដាមលោកជំទាវដែលលោកខំនៅអង្គុយស្ដាប់ណាមានសទ្ធាស្មើគ្នាមានសិលស្មើគ្នាមានចក្ខុស្មើគ្នាមានបញ្ញាស្មើគ្នានឹងងាយទេជួនកាលឯអាដាមអង្គុយបានហ្នឹងទៅអង្គុយបានដល់លោកជំទាវលោកជំទាវអង្គុយបានអង្គុយបានដល់ឯអាដាមទៅនេះស្មើគ្នាទេណាហើយលោកជំទាវតាំងដៃអាវហ្នឹងគឺឲ្យយកត្រៃមកកាត់កាក់ដៃអាវអង្គុយស្ដាប់ធម៌ទៅចប់ហ្នឹងងាយរស់បានទេណាមើលសត្វកណ្ដៀវាពូនដីមើលសត្វបាក់សៃក្រងសំបុកមើលខ្មុំជាដើមសាងក្តីសុខជាយាមសម្រុកបានសម្រេចទឹកស្រក់តក់តក់ទំលុកថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវទៅបដូរដាច់ផលល្អសម្រេចព្រោះជាយាមណាលោកទីឯដំនោះជាយាមអង្គុយប្រឹងស្ដាប់ពធទេណាអាយគូអាយសរសើរគូអាយគោរពទៀតដែលអាយដំនេះបើទៅឃោសនាសិលឹកឆ្នោតឯណាចោលពីហ្នឹងណាងាយរបានទេទេណាហ្នឹងណាមានគោរពចិត្តណាសូមប្រគេនលោកម្ចាស់និគមវចនៈឲ្យពរទៀតលោកម្ចាស់ប្រកែជូនពរទេណាកណាកណាសូមបានកសលដែលកើតឡើងសូមទិសថ្វាយប្រគេនដល់អតីតចៅអធិការវត្តគ្រប់ចំនួនហើយសូមទិសដល់បពុការីជនមេត្តាបៃតាជីដូនជីតាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខទាំងអស់ជាពិសេសគឺមេត្តាបៃតារបស់អាយដំលោកជំទាវជីដូនជីតាម្ចាស់ទានប្រធានបុណ្យសូមទទួលអធិមនុញ្ញផលកសលផលបុណ្យសោយសម្បត្តិតាមសេចក្តីប្រាថ្នាអាយញោមញាតិពុទ្ធបរិស័ទប្រសង្ឃអាចារ្យគណៈកម្មការចំណោះជើងវត្តនេះសូមទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធជួយថែរក្សាការពារបានសេចក្តីសុខចម្រុងចម្រើនមានដេជះឈ្នះអស់មារសត្រូវគ្រប់ទិសទីទៅទីកន្លែងណាឲ្យមានអធិនុភាពប្រជាប្រិយភាពកម្ពុជាមានគេចំណានកណិនទាគ្នានេះគេបៀតបៀនឡើយហើយសុខភាពក៏ល្អកម្ពុជាមានជំងឺឈឺអាពាធបៀតបៀនទាំងអ្នកជួយហែជួយហោមអ្នកថតរូបអ្នកចង់ភៅចិត្តបលែផ្លែឈើអ្នកចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់ប្រាថ្នាប្រយោជន៍ណាពលណាសូមទេវតាថែរក្សាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការផ្លាស់ផ្លាញសម្ដែងសំដកតំណែងបច្ចុប្បន្នឯងអីវ៉ាហើយសុខភាពក៏ល្អកម្ពុជាមានជំងឺឈឺអាពាធបៀតបៀនទាំងអ្នកជួយហែជួយហោមអ្នកថតរូបអ្នកចង់ភៅចិត្តបលែផ្លែឈើអ្នកចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់ប្រាថ្នាប្រយោជន៍ណាពលណាសូមទេវតាថែរក្សាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការផ្លាស់ផ្លាញសម្ដែងសំដកតំណែងបច្ចុប្បន្នឯងអីវ៉ា